ម្ដាយប្រើយកស្រូវទៅកិនឃើញក្មេងស្រីអាយុ8ឆ្នាំក៏រំលោភសាយផ្សំទេវៈត្រូវសមត្ថកិច្ចក្រុងអរិយខ្សាត់ធ្វើការឃាត់ខ្លួនបរិយលមោកកម្មនេះត្រូវសមត្ថកិច្ចធ្វើការឃាត់ខ្លួនតកតងទៅនឹងការរំលោភសាយផ្សំទេវៈលើក្មេងស្រីរងគ្រោះជាអនិច្ចជនអាយុ8ឆ្នាំម្នាក់កាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2024ស្ថិតនៅចំណុចក្នុងព្រៃក្រោយភូមិបាក់ដាវក្រោមសង្កាត់បាក់ដាវក្រុងអរិយខ្សាត់ខេត្តកណ្ដាលជនសង្ស័យមានឈ្មោះច័ន្ទសំណាងភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរមុខរបរកម្មកររោងចក្រមានទីលំនៅភូមិបាក់ដាវលើសង្កាត់បាក់ដាវក្រុងអរិយខ្សាត់ខេត្តកណ្ដាលតាមចម្លើយសារភាពរបស់ជនសង្ស័យបានឲ្យដឹងថាកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2024វេលាម៉ោង 11:00 នាទីព្រឹកម្ដាយបានប្រើខ្លួនឲ្យយកស្រូវទៅកិនយកអង្ករមកដាំបាយហូបហើយជនសង្ស័យក៏បានដើរចេញពីផ្ទះគោលដៅទៅយករទេះដើម្បីដឹកស្រូវពេលដើរតាមផ្លូវក្រោយផ្ទះយាយយន្តជនសង្ស័យបានឃើញក្មេងស្រីរងគ្រោះកំពុងអង្គុយលេងជាមួយក្មេងៗដទៃទៀតក៏បានហៅក្មេងស្រីរងគ្រោះភ្លាមនោះក្មេងស្រីរងគ្រោះបានដើរសំដៅទៅរកជនសង្ស័យបន្ទាប់មកជនសង្ស័យក៏បានទាញកង់ក្មេងស្រីជនរងគ្រោះហើយហៅក្មេងស្រីរងគ្រោះឲ្យឡើងមកជិះកង់រួចឌប់តាមផ្លូវបេតុងដល់ចំណុចក្រោយសាលាវិទ្យាល័យបាក់ដាវភូមិបាក់ដាវក្រោមពេលដប់ដល់ចំណុចក្រោមដើមឫស្សីជនសង្ស័យបានធ្វើសកម្មភាពស្រាតខោក្មេងស្រីរងគ្រោះហើយគំរាមសម្លាប់បើមិនព្រមធ្វើតាមក្រោយមកជនសង្ស័យបានធ្វើសកម្មភាពរំលោភបន្ទាប់ពីរំលោភរួចក្មេងស្រីរងគ្រោះក៏បានទាញកង់ជិះត្រឡប់ទៅផ្ទះចំណែកឯជនសង្ស័យដើរទៅផ្ទះតាមក្រោយពេលក្មេងស្រីរងគ្រោះទៅដល់ផ្ទះមានសភាពភ័យខ្លាចដោយមានការសង្ស័យស្ត្រីឈ្មោះឈួនសឿនត្រូវជាយាយរបស់ក្មេងស្រីរងគ្រោះបានសួរនាំបន្ទាប់មកក្មេងស្រីរងគ្រោះក៏បានប្រាប់ថាជនសង្ស័យឈ្មោះច័ន្ទសំណាងបានធ្វើសកម្មភាពរំលោភខ្លួននៅក្នុងព្រៃក្រោយសាលាវិទ្យាល័យបាក់ដាវភូមិបាក់ដាវក្រោមឮដូចនោះស្ត្រីឈ្មោះឈួនសឿនត្រូវជាយាយរបស់ក្មេងស្រីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលបាក់ដាវបច្ចុប្បន្នជនសង្ស័យត្រូវនាំមកកាន់អធិការដ្ឋាននគរបាលក្រុងអរិយខ្សាត់បន្តចាត់ការតាមនីតិវិធីសមត្ថកិច្ចបន្តបង្ក្រាបជនល្មើសនេសាទក្នុងភូមិសាស្ត្រស្រុកឯកភ្នំរឹបអូសបានរបាំងសាច់អួនប្រវែងជាង 3,000 ម៉ែត្រជាមួយវត្ថុតាងជាច្រើនផ្សេងទៀតកងកម្លាំងនគរបាលជំនាញក្រោមការដឹកនាំរបស់លោកឧត្តមសេនីយ៍តូដាញ់អេងប៊ុនច័ន្ទស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2024បានសហការជាមួយសមត្ថកិច្ចពាក់ព័ន្ធដែលប្រចាំការនៅភូមិសាស្ត្រស្រុកឯកភ្នំបន្តចោអនុវត្តបង្ក្រាបបទល្មើសនេសាទដោយខុសច្បាប់នៅចំណុចភូមិព្រែកតាល់និងភូមិក្បាលតោលក្នុងឃុំកោះជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងជាមួយកិច្ចប្រតិបត្តិការខាងលើនេះសមត្ថកិច្ចបានចោទទៅលើ6គោលដៅសំខាន់ៗក្នុងនោះរឹបអូសបានរបាំងសាច់អួនចំនួនប្រវែង 3,500 ម៉ែត្របង្គោលឈើចំនួន870ដើមនិងលុកចាប់ត្រីចំនួន12គ្រឿងក្រោយបញ្ចប់ការបង្ក្រាបសម្ភារៈល្មើសច្បាប់ខាងលើត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះធ្វើការដុតបំផ្លាញចោលនៅនឹងកន្លែងរីឯមុខសញ្ញាជនសង្ស័យត្រូវបានសមត្ថកិច្ចជំនាញបន្តធ្វើការស្រាវជ្រាវកំណត់អត្តសញ្ញាណពីនាងខ្ញុំណារ៉ត TV5 Online News